អានេះគេចាំបាច់ញាត់ឲ្យវាកប់កប់ឲ្យណែនទៅអី ឲ្យ បង ណែនអញ្ចឹងទៅដើម្បីយើងការពាររុយ ការពាររុយការក្នុងចំណោមប្រហុកទាំងអស់មានតែប្រហុកត្រីណាដែលឆ្ងាញ់ជាងគេ ត្រីឆ្ដោត្រីប្រមា ត្រីឆ្ដោត្រីប្រមា ចា អូ កំងបានតាមលេខទូរស័ព្ទខ្ញុំ088 43 16 950កុដ តំណងគាត់កំពុងតែឆ្អែជំរាបសួរបង ចាចាជំរាបសួរ កំពុងតែធ្វើអីគេបង កំពុងដាក់ប្រហុកចូលកែវប្រហុកត្រីឆ្ដោធម្មជាតិយើង អូប្រហុកត្រីឆ្ដោធម្មជាតិ ចាប្រហុកសាច់ត្រីឆ្ដោ អានេះយើងធ្វើបានគ្រប់រដូវកាលឬក៏មានតែ អត់ទេ តាមរដូវ មានតែរដូវទេ តែក្នុងរដូវកាលណាដែលមានចាប់ពីខែណាដល់ខែណាបង បើនិយាយរួមមកដល់ត្រីនឹងវាកម្រយើងអត់បានចាប់ត្រីស្រះត្រីអីយកមកធ្វើទេ ត្រីធម្មជាតិ អានេះត្រីធម្មជាតិគេមានតែបន្តិចហ្នឹងមានតែខែ12អីហ្នឹងទេ អូក្នុងខែ ចាខែ12អីហ្នឹងទៅត្រីវាគ្រាន់ធូរថ្លៃហើយក៏យើងលក់ចេញទៅវិញក៏រៀងធូរដែរ អូ អត់មានតាំងយើងតែចាប់ត្រីស្រះមកតម្លៃ10000ជាងអីយើងយកធ្វើជាប្រហុកសាច់អាហ្នឹងតើលក់តម្លៃខ្ពស់ហើយអានេះប្រហុកខ្ញុំនេះប្រហុកតែឆ្ដោនេះខ្ញុំលក់តែ15000ទេត្រីធម្មជាតិយើងនេះប្រទះអញ្ចឹង អូ ចូលលោក ចា តែអានេះអតិជនគាត់កំងមែនបង គាត់មានកំងខ្លះទៅហើយខ្ញុំលក់រាយខ្លះទៅ ក្នុងមួយរដូវកាលហ្នឹងធ្វើទាំងអស់ប្រហែលគីឡូទៅ បើប្រហុកសាច់ខ្ញុំវាមានប្រហុកត្រីរៀលហ្នឹងមួយតោនជាងមួយតោនទៅ អូ ហើយប្រហុកត្រីឆ្ដោហ្នឹងវា4 500គីឡូទៅ ទេសកា ត្រីសកាត្រីអីទៀតទៅហើយ ច្រើន ចាមានលក់ដុំទៀត មកក្នុងចំណោមប្រហុកទាំងអស់មានតែប្រហុកត្រីណាដែលឆ្ងាញ់ជាងគេ ត្រីឆ្ដោត្រីប្រមា ត្រីឆ្ដោត្រីប្រមា ចា អូមកដោយសារអីគេដោយសាររសជាតិសាច់ត្រី រសជាតិវាអានេះចង់យកទៅចិញ្ច្រាំសាច់ជ្រូកក៏បានយើងឆាសាច់ជ្រូកក៏បានស្លក៏បាន ឥឡូវបងប្អូនបងអាចជួយដើរនាំមើលទស្សនកិច្ចកន្លែងបងនេះបងប្អូននេះ នេះគាត់ពុំធ្វើហ្នឹងហើយ នេះបងប្អូនគាត់កំពុងធ្វើអ៊ំស្រីអ៊ំស្រីអាយុប្រហែលហើយអ៊ំ អាយុម៉ានយើង អើយចាត់អីតែនៅខ្លាំងទៀតណានេះប្រហុកសាច់បងប្អូននេះគាត់ធ្វើប្រកបដោយអនាម័យកន្លែងរបស់គាត់គឺមានអនាម័យត្រឹមត្រូវអត់មានរុយអីចិត្តញ៉ៃញ៉ៃណាបងប្អូននេះហើយកន្លែងនេះ នេះអានេះលើសម្រាប់ម៉ួយកំងអញ្ចឹងទៅនេះដាក់អញ្ចឹងឲ្យគាត់ទៅហើយអញ្ចឹងទៅ អូអានេះមួយថងនេះប្រហែលជាប៉ុន្មានគីឡូ មួយថុងហ្នឹងតែ20ជាងទេ 20គីឡូជាង ចាហ្នឹងហើយ អូ តាមលេខរៀងលើថង តែ20គីឡូទេ អានេះ20ជាង23 24គីឡូសិតតែអ្នកដែលកំងភាគច្រើនគ្រប់ខេត្តក្រុងហ្មងមែនបង ឲ្យតែម៉ួយគាត់ត្រូវកំងទៅគាត់ចេះតែដឹកឲ្យគាត់ទៅដាក់ទៅវិរៈបុនឋានអញ្ចឹងទៅ អូអានេះត្រីអីគេបង អានេះត្រីបដូលលពៅឆ្អើបដូលលពៅ ញ៉ាំបានទេ បាន អូខ្ញុំសុំញ៉ាំតិចមកនេះយើងឆ្អើហ្នឹងបានថាយើងធ្វើឲ្យវាស្អាតយកប្រលះចេញអស់លីងអាចអីវា អស់លលីងហើយបើនិយាយរួមឲ្យដល់ទៅនិយាយអត់អួតទេអានេះធ្វើឲ្យភ្ញៀវអត់តាន់ទេ អញ្ចឹងហ៎ ចាអត់តាន់ទេ អានេះប្រហែលគីឡូត្រីបានប្រហែលចកាទៅបង អូយអត់ដឹកគិតគីឡូទេបាត់អីខ្ញុំទិញមកច្រើនច្រើនអញ្ចឹងយើងធ្វើទៅតាមហ្នឹងទៅចេះតែដោតទៅចេះឆ្អើទៅ អូត្រី ហើយនៅលើនេះហ្នឹងកុំឲ្យថាសាល់ណាល្ងាចហើយម៉ោង5ហ្នឹងគេមកយកអស់ហើយ អញ្ចឹង ចាគេកំងអស់ហើយកំងមុន2ថ្ងៃមិនបានញ៉ាំ អូហើយចង់និយាយថាក្នុងទាំងអស់ហ្នឹងបានចកាអត់ដឹងទេសំខាន់តាមការកំងរបស់អតិជន អតិជនក៏គាត់កំងទៅ100000 20បើនិយាយរួមឲ្យដល់មួយថ្ងៃ500ចកក៏អស់ដែរ អូ ឲ្យតែធ្វើតាន់ វ៉ាវមិនធម្មតាទេបងប្អូនតែឆ្ងាញ់រសជាតិឆ្ងាញ់ឆ្ងាញ់មែនតែនេះបងលក់ជាលក្ខណៈបែបម៉េចលក់ក៏ជាចកា បើបោះដុំអញ្ចឹង1700 17100 170,000 10ចកា7000 ចាអ្នកទិញញ៉ាំក៏ប៉ុណ្្នឹងដែរ ប៉ុន្តែត្រីនេះទូចទូចយ៉ាប្រលះវាម្ដងមួយម្ដងមួយអញ្ចឹងស៊ីពេហើយលក់អត់បានចំណេញ ច ច្រើន ង់និយាយចែថាត្រីនឹងតាន់តអ្នកតស៊ូហើយមិនមែនអ្នកមានមកធ្វើទេតាន់តអ្នកគាត់ខ្សត់ខ្សោយអញ្ចឹងដែរគាត់មកជួយយើងអញ្ចឹងទៅគាត់បានកម្រៃខ្លះអញ្ចឹងទៅ អញ្ចឹងនេះមិនធម្មតាអ្នកដែលគាត់ស្រឡាញ់គាត់ចង់ថាគាត់នេះ យកបេះដូងទៅធ្វើ បាទអាចទៅបានហើយអូអានេះគេញាត់អានេះគេចាំបាច់ញាត់ឲ្យវាកប់កប់ឲ្យណែនទៅអី ឲ្យ បង ណែនអញ្ចឹងទៅដើម្បីយើងការពាររុយ ការពាររុយ ការពាររុយអញ្ចឹងទៅឲ្យប្រហុកយើងវាល្អមិនចេះតែដាក់ទៅយើងដាក់ឲ្យណែនអញ្ចឹងហ្នឹងហើយរឿងវិធីសាស្ត្របោះប្រហុកគឺអញ្ចឹង តើតាណែន តើណែណែន តើតាណែនហើយទៅវាមានរសជាតិឆ្ងាញ់ ចាបានយើងទុកបានយូរហើយវារក្សាគុណភាពរបស់វាបានល្អហើយវាអត់មានទៅខ្មៅអត់មានទៅក្រហមអីទេ អូចាបង បើចេះតែដាក់បោះចូលហ្នឹងហ៎អាហ្នឹងយ៉ាប់ហើយ អូតាមពិតគេមានវិធីសាស្ត្រតានេះតាំងពីបរមបុរាណមករូបមន្តហ្នឹងបង តាំងពីតតកូលមកហើយពីម៉ែពីឪខ្ញុំមកហើយពីយាយពីតាខ្ញុំមកហើយ ចូលវារាប់រយឆ្នាំអញ្ចឹងចុះបើសិនជាមានអ្នកដែលគេចង់មករៀនធ្វើអីរៀនបានអត់ រៀនទៅបរៀនគេទៅឲ្យគេចេះទៀតទៅ អូឲ្យចេះតតគ្នា ចាចេះទៅ អត់មានលាក់ចំណេះអីទេ ទៅលាក់ធ្វើអី វ៉ាវបងបើសិនមានគេចង់កំងអីគេអាចកំងតាមលេខទូរស័ព្ទណា កំងបានតាមលេខទូរស័ព្ទខ្ញុំ088 43 16 950កុដ អូ ចាឃុំកំពង់លួងបឹងទន្លេសាប បឹងទលេសាបអញ្ចឹងបងចង់កំងអីនេះគឺជាក់ស្ដែងឃើញស្រាប់ហើយគឺមានការកម្ពុជាទិញពីអតិជនមកច្រើនណាស់អញ្ចឹងកុំភ្លេចទេបងប្អូននៅខាងកំពង់លួងត្រីនេះត្រីទលេសាបរបស់យើងធម្មជាតិ100%តាក់ទងតាមបងស្រីបានអញ្ចឹងបងអរគុណច្រើន ចាចាអរគុណចាចាចា។